សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍មកកានឆាណែល Sai Phi Sao ថ្ងៃនេះយើងនឹងបន្តស្ ਾਇ រឿងរបរលិមនៅក្នុងភូមិទី8ដែលជាភូមិបញ្ចប់ទាំងអស់គ្នាចំណុចនៅក្នុងភូមិមួយនេះស្ ਾਇ រឿងរបស់យើងគឺបាននិយាយអំពីទឹកដីមួយដែលមានឈ្មោះថាកោះនៀកថ្មហើយយើងក៏បានឃើញនរេសក់សម្នាក់ដែលត្រូវបានគេមិនដឹងចេញពីឋានសួគ៌ឲ្យទៅរស់នៅទីនោះអរយាពេល999ឆ្នាំមកហើយហើយនាងមានឈ្មោះថា Thin Yu ទីនឹងនឹងតែងតែគូគំនូមួយផ្ទាំងមួយផ្ទាំងជាច្រើនរយឆ្នាំហើយនៅពេលដែលនាងរស់នៅទីនោះបាន500ឆ្នាំនាងក៏បានបង្កើតស្រមោលមួយដែលមានរូបរាងដូចនាងបែបបាត់ខុសគ្នាត្រង់តែពោសខហើយនឹងពោពេញតែប៉ុណ្ណោះហើយមូលហេតុដែលនាងតែងតែគូគំនូជាច្រើនរយឆ្នាំបែបនេះគឺដោយសារតែនាងចង់រៀននូវស្គីលថ្មីមួយដែលអាចឲ្យនាងក្លាយទៅជាព្រះបានមួយឆ្នាំក្រោយមកក៏ដល់ពេលដែលបកបិសាច Beast Clan ត្រូវធ្វើសង្គ្រាមជាមួយនឹងបកឋានលើដើម្បីធ្វើការគ្រប់គ្រងទៅលើកោះនៀកថ្មមួយនោះ รู้ថារៀងរាល់1000ឆ្នាំម្ដងបកទាំងពីរនេះតែងតែធ្វើសង្គ្រាមជាមួយគ្នារហូតនឹងហើយសម្រាប់អ្នកឈ្នះនៅក្នុងសង្គ្រាមមួយនេះពួកគេនឹងមានសិទ្ធិគ្រប់គ្រងតំបន់ដីថ្មមួយនោះក្នុងរយៈពេលពេល1000ឆ្នាំតើពួកគេនឹងធ្វើសង្គ្រាមជាមួយគ្នាម្ដងទៀតដោយអ្នកដឹកនាំរបស់បក Bisclan គឺជាស្ដេចបិសាយប្រជ iev ចំណែកអ្នកដឹកនាំរបស់បក Khanler វិញគឺមានឈ្មោះថា Cjen ហើយនៅក្នុងអំឡុងពេលដែលពួកគេកំពុងតែនិយាយដឺដងដាក់គ្នាទៅវិញទៅមកនោះស៊ីជិនបានទទួលដំណឹងថានៅពេលនេះប៉បិសាយរមខ្មៅនិងប៉បិសាយ Biskland ព្រមទាំងប៉បិសាយ Platland កំពុងតែធ្វើការឈ្លានពានទៅលើភព Kai Poswai របស់គាត់ជាច្រើនកន្លែងនៅក្នុងពេលតែមួយ ហើយនៅពេលដែលបាននឹងថាបបិសាច Bisclan ចូលដៃគ្នាជាមួយនឹងបបិសាចផ្សេងទៀតដើម្បីធ្វើសង្គ្រាមជាមួយនឹងខ្លួនម៉ែបនេះធ្វើឲ្យ C Jane ខឹងជាខ្លាំងឬក៏ក៏ចង់ចូលទៅសម្លាប់ស្ដេចបិសាចប្រជិលចោលតែម្ដងស្រាប់តែពេលនោះ Tianyu ក៏បានចូលមកខອດពួកគេទាំងពីររួចនាងក៏បានប្រតិកម្មពួកគេថានាង Mountain នេះគឺនាងចង់ខ្លាំងទៅជាព្រះទី5របស់បកឋានលើហើយបើស្ិនជានាងអាចខ្លាំងទៅជាព្រះបានមែននោះ ន네ាងនឹងមិនឆប់ស្ងគ្រាមួយនេះព្រមទាំងយកកនៀតថ្មមួយនេះទៅឲ្យមនុស្សជាអ្នកគ្រប់គ្រងជារឿងរហូតផងដែរក្រោយពីបានប្រាប់រួចហើយនាងក៏បានប្រើចួកវេទមន្តរបស់នាងរៀបចំពិធីមួយដើម្បីអាប់ក្រេដលីវែលរបស់នាងឲ្យស្មើទៅនឹងលីវែលរបស់ព្រះតែម្ដង ក៏ប៉ុន្តែនាងធ្វើវាមិនបានជោគជ័យនោះទេរួយនាងក៏ត្រូវបានរត់ទៅបាញ់មកពីថានស៊ូឆក់ឲ្យសន្លប់បាត់ទៅពេលឃើញចឹងស៊ីចិនក៏បានបញ្ជាឲ្យកងតោបរបស់ខ្លួនធ្វើការដកថយចេញពីទីនេះដើម្បីនាំគ្នាទៅជួយកងតោបផ្សេងទៀតនៅឯភពផ្កាយពោស្វាយដែលកំពុងតែត្រូវពោះបិសាចឆ្លៀនពៀននោះ រុស្ស៊ីដឹកបេសាយប្រជារក៏បានប្រកាសជាជាថ្មីនៅ3ថ្ងៃក្រោយពួកគេនឹងចាប់ផ្តើមធ្វើសង្រ្គាមជាមួយគ្នានៅឯតំប ەل េផ្កាយដើម្បីឲ្យដឹងថាតើនេណះគឺជាអ្នកដែលត្រូវគ្រប់គ្រងលើកលកនេកថ្មមួយនេះក្នុងរយៈពេល1000ឆ្នាំបន្ទាប់ ចំណែកធានយូរឯវិញនៅពេលដែលនាងបាននឹងខ្លួនឡើងវិញហើយនោះនាងក៏បានឃើញថាស្រមោលរបស់នាងឥឡូវនេះក៏មានរੂកាយប៉ិតដោយជំនាងផងដែររួចស្រមោលរបស់នាងក៏បាននិយាយលើកទឹកចិត្តទៅកាន់នាងក៏អោយចោះចាំងនោះឡើយព្រោះថាពួកគេនៅសរុបរយៈពេល3ថ្ងៃទៀតទើបបានសង្គ្រាមចាប់ផ្ដើម រាជស្នៃបិស័យប្រជុំអណែវិញក្រោយពីបានត្រឡប់មកដំបទីរបស់ខ្លួនវិញហើយនោះក៏ក៏បានរីព្រមនៅរឿងរ៉ាវទាំងប្រមាណប្រាប់តកានដំងវេទមົນនោះទៅរួចដំងវេទមົນមួយនោះក៏បានប្រាប់ឲកនប្រើប្រាស់ធមពលរបស់វាដើម្បីធ្វើការសៀលទៅលើកោះអ្នកថ្មទាំងមូលតែម្ដងហើយដំងវេទមົນមួយនេះថែមទាំងអាចជួយឲកនស្វែងរកឃើញប្រាសាទផ្កាយពោស្វាយដែលបានលាក់ទុកនៅលើកោះអ្នកថ្មមួយនេះជាយូរណាស់មកហើយមិនតែប៉ុណ្ណោះ វិទ្យាស្ថានទាំងបានបញ្ជាឲ្យកនសម្រាប់ពូសិស្សទាំងប្រមាណដែលនឹងធ្វើនាំណ่าមកកាន់កោះនៀកថ្មមួយនេះផងដែរកាត់មកខាងអាលីនណែវិញគឺថានៅពេលនេះក៏កំពុងតែដេកអោកគ្នានៅក្នុងឆ្កែសរធ្វើមិនដឹងរួចអ្នកគ្រូយើងក៏បានប្រកាសតាមមីក្រូប្រាប់ទៅកាន់ពូសិស្សដែលរៀននៅថ្នាក់ទី1ឆ្នាំទី1ទាំងអនគ្នាថាគឺឲ្យពួកគេរៀបចំខ្លួនដើម្បីធ្វើនាំណ่าទៅកាន់ចំណតដាវហោះព្រោះនៅមិនម៉ោងក្រោយទៀត ពួកគេទាំងអស់គ្នានឹងជីដាវហោះធ្វើនាំដឹកទៅកាន់កោះនេះថ្មនោះឯងហើយពួកគេទៅទីនោះគឺដើម្បីធ្វើការសង្កេតមើលគេធ្វើសង្គ្រាមតែបំណងមិនមែនទៅវាយគ្នានោះឡើយដូចនេះ មិនចាំបាច់យកអាវុធវេទមົນទៅច្រើនពេកនោះទេពេលដែលបាននឹងរឿងនេះភ្លាមអាលីងក៏បានបើកមើលសំភារៈវេទមົນទឹកប្រមាណដែលមាននៅក្នុងជីនចានវេទមົນរបស់គាត់ព្រោះគាត់ចង់ដឹងថាតើគាត់គូតាយោរប៉ុណ្ណាអវ័យទៅជាមួយខ្លះហើយនៅពេលដែលគាត់ចង់យកអាវុធអតីតេទាំង3របស់គាត់ទៅជាមួយនោះគឺថាពូវិមានប្រုံးស្ដាប់តាមបញ្ជីរបស់គាត់នោះទេព្រោះថាគាត់មិនទាន់ធ្វើឲ្យពូវិឯតទូស្គាល់គាត់នោះឡើយស្រាប់តែពេលនោះ ក៏ក៏បានក្រឡេកឃើញរោគវេទមន្តរបស់ដាកណៃដែលខាងសាឡាបានឲ្យវាមកកាន់គាត់ទុកជាកដោនក្នុងឯងហើយដោយសារតែវាគឺជារោគរបស់មនុស្សស្រីបែបនេះក៏ក៏ចង់យកវាទៅឲ្យចាយលុយតែម្ដងក៏ប៉ុន្តែចាយលុយមិនព្រមយកនោះទេរួយនាងក៏បានប្រាប់ឲ្យគាត់យកវាទៅឲ្យសាវឡានទៅតែនៅពេលទៅដល់សាវឡានក៏មិនព្រមយកដូចគ្នារួយក៏ក៏ចង់យកវាទៅឲ្យប្រូចិនម្នាក់ទៀតហើយឲ្យប្រូចិនទៅទូយយកមិនកើតបើក៏គាត់ជាមនុស្សប្រុសដូចតែគ្នាដូច្នេះនៅពេលដែលឲ្យអ្នកណាក៏មិនព្រមយកបែបនេះ អលីនក៏ចាប់យកវាមកពាក់ខ្លួនឯងតែម្ដងស្រាប់តែពេលនោះស្គែកសលក៏បានខើញគាត់រួចវាក៏បានកើតថាតိတ်អលីនចង់ក្លាយទៅជាខ្ទើយដោយការពិលើកមុនទៀតដឹងមិនតែប៉ុណ្ណោះសំបីតកុំការក្រហមក៏បានខើញដែរដល់ពេលអ៊ីចឹងអលីនអស់ឯងជាយ្មងបន្តមកក៏ក៏បានយកវាទៅឲ្យសាវឡានម្ដងទៀតតែសាវឡាននាងនៅតែមានចិត្តស្ទាក់ស្ទើរមិនចង់ទទួលយកវានៅឡើយស្រាប់តែពេលនោះ ពុំការក្រហមក៏បានបង្ហាញរូបភាពដែល Alien ចង់យករោមួយនោះទៅពាក់ទៅឲ្យ Sauland មើលទៅហើយនៅពេលដែលបានឃើញរោនោះភ្លាមនាងក៏បានសម្ RACT យកវាពី Alien តែម្ដងព្រោះបើសិនជា Alien ខ្លាយទៅជាផ្ទើញមែននោះនាងប្រកាត់ជាអត់លត់ជាមិនខានលូក្រ ாய் ពី Sauland បានស្លៀករោមួយនោះរួចហើយក៏ស្រាប់តែរោមួយនោះបានជួយអាប់ក្រេដរបស់នាងឲ្យឡើងទៅដល់ level ទី2ដែលត្រូវជា level ខាងឯវិញ្ញាណតែម្ដង ហើយនៅពេលដែលមិនថារូបមួយនោះអាចជួយអាប់ក្រេដលេវែលបានបែបនេះអាលីងក៏ចាំខ្ចីវាពីញៀងវិញដើម្បីយកទៅពាក់ឲ្យឡាងល្វាងដូចជាញៀងដែរគ្រាន់តែបានលឺភ្លាម ប្អូនអៃសៅឡានខឹងជាខ្លាំងរឿងនាងក៏ចង់ចូលទៅប្រដាកកចោលមួយក៏អោយបៃស្លោយខ្លាំងពេកស្រាប់តែពេលនោះអ្នកគ្រូយាងក៏បានប្រកាសមេក្រូប្រកាសទៅកាន់ពូកែតិថានៅសល់តែ1នាទីទៀតប៉ុណ្ណោះគឺដាវហោះនឹងចាប់ផ្ដើមចែងដំណើរទៅកាន់កោះនៀកថ្មនោះហើយពេលឮបែបនេះសៅឡានក៏បានប្រើស្លាបរបស់នាងដើម្បីនាំម៉ាលីនហោះទៅកាន់ចំណតដាវហោះនោះទៅ ហើយស្របពេលជាមួយគ្នានោះដេចកោអាទីតេក៏បានហោះតាមពីក្រោយអាលីនដូចគ្នាលុះនៅពេលដល់ម៉ោងកំណត់ហើយអ្នកគ្រូយីងក៏បានប្រមឲ្យក្រុមគ្នាត្រៀមខ្លួនដើម្បីចេញដំណើរទៅកានកោះនៀកថ្មតែម្ដងតែប្រូចិនក៏បានហំទៅអ្នកគ្រូបន្តិចទៀតដើម្បីរងចាំអាលីនជាមួយនឹងសាវឡានមួយផ្លេតសិន តែអ្នកគ្រូយីងមិនយល់ប្រុសនោះទេរួយកងក៏បានបញ្ជាឲ្យដាវហោះចេញដំណើរទៅបន្តិចក្រោយមកក៏ស្រាប់តែអាលីនជាមួយនឹងសាវឡានបាននាំគ្នាធ្វើដំណើរមកដល់ទីនោះលំមំហើយដល់សារតែសាវឡានងាកទៅតែទៅបានស្លាប់ថ្មីថ្មីដោយនេះ វ៉ានៀមានការពិបាកនៅក្នុងការគ្រប់គ្រង SLA ទាំងពីរនោះគឺខ្លាំងហើយទោះបីជាបានឃើញបែបនេះហើយក៏ដោយក៏អ្នកគ្រូយីងមិនព្រមឆប់ដើរហោះនោះឡើយគឺគាត់កាន់តែបន្ថែមលម្អឲ្យលឿនជាងមុនថែមទៀតពេលឃើញអញ្ចឹងសាវឡានក៏ចង់លែងខូចគឺនាងមិនចង់ហោះតាមដើរហោះនោះទៀតទេតែនាងចង់នាំអលីនធ្វើនំណ่าទៅកាន់ស្រុកកំ្នើរបស់នាងវិញដើម្បីណែនាំគាត់ឲ្យស្គាល់ម៉ែក្មេងក៏ប៉ុន្តែនៅពេលនោះប្រវ៉ាងក៏បានមកដល់ហើយកាន់មកទីនាងគឺដើម្បីជួយនាំនាងអលីន ចឹងនៅពេលដែលគាត់បានឃើញអាលីនឡើងជីដៅហោះមិនតាន់បែបនេះក៏ក៏បានប្រាប្រានលំពេងរបស់គាត់ចាប់គ្រវែងពួកគេទាំងពីរមួយទំភឹងមនុស្សចាស់សំឡេងទៅកានដៅហោះមួយនោះតែម្ដងនៅទីបំផុតផ្នែកការខ້ອຍរបស់សាវឡានក៏បានបរាជ័យបាត់ទៅរួយប្រូចិនជាមួយនឹងសើផ្សេងទៀតក៏បានសហការគ្នាជួយទៅកានពួកគេទាំងពីរអ្នកផងដែរតែដើម្បីជពូគេខំប្រឹងខ្លាំងយ៉ាងណាក៏ដោយក៏នៅតែខ្វះបន្តិចទៀតដល់តែនឹងហើយស្របពេលជាមួយគ្នានោះសាវឡានក៏អស់កម្លាំងទៀតមិនអាចធ្វើការហោះហើបាននោះឡើយ ពេលឃើញបែបនេះអាលីនក៏បាននឹងឃើញថាគាត់មានស្គីរន្ទះបាញ់មួយដែលអាចធ្វើការគ្រប់គ្រងធម្មពលរន្ទះបានគ្រប់ប្រភេទទាំងអស់រួយកងក៏បានប្រើប្រាស់ស្គីរន្ទះបាញ់មួយនោះដើម្បីតប ճ បជាមួយនឹងធម្មពលរបស់ប្រូចិនតែម្ដងហើយដោយសារតែមានចំនួន២ដីកោអាទិទេពទៀតនោះនៅទីបំផរពួកគេទាំងពីរក៏បានឡើងទៅលើដៅហោះបានសម្រេចទៅកាត់មកខាងស្ដាច់វិស័យប្រជាវណ្ណវិញ កូនថានៅពេលនេះក៏បានប្រមូលកងទ័ពបិស័យរបស់គាត់រហូតដល់ទៅ1000000អ្នកឯណោះដើម្បីเตรียมខ្លួនសម្រាប់ពូសើទាំងប្រមាណដែលកំពុងតែធ្វើนำណើមកកាន់កោះនៀកថ្មនេះឯង អូខេនឹងឲ្យចឹងខ្ញុំមានសូមណែនាំអ្នកទាំងអស់គ្នាបន្ថែមទៀតអំពីលេ៎លៀមមុខធៀមប្រេនគឺថាលេ៎លៀមមុខធៀមប្រេនសងអំពីសារ៉ុងវីតាមីន C ដែលជួយធ្វើឲ្យស្បែកមុខសមានស្នាមហើយថែមទាំងអាចជួយព្យាបាលបញ្ហាដែលកើតមាននៅលើស្បែកមុខបានច្រើនទៀតផងមិនថាមុខមុនមុខស្នាមមុខជွမ်းមុខខ្មៅឬមុខឡើងអាចរយច្រើនបណ្ណាក៏ដោយក៏លេ៎លៀមមុខធៀមប្រេនអាចព្យាបាលបានទាំងអស់ ហើយ admin សូមបញ្ជាក់ប្រាប់អ្នកទាំងអស់គ្នាបន្តិចថាលីលីមកធីអឹម பிர េនมันមានជិតកាត់ដែលធ្វើឲ្យប៉ះពាល់តដល់ស្បែកមុខនោះទេដូច្នេះហើយបានជាសັບថ្ងៃនេះ admin ក៏កំពុងតែប្រើប្រាស់លីលីមកធីអឹម பிர េននឹងផងដែរព្រោះថាវាល្អហើយតម្លៃសមរម្យទៀតដូច្នេះមិនសិនជាអ្នកទាំងអស់គ្នាចាប់រំអ្នកទាំងអស់គ្នាអាចឆែកទៅកាន់ page TM Brand ដែលមានបណ្ដា link នៅក្នុង description ข้างក្រោម ហើយនៅតាមផ្លូវអ្នកគ្រូយើងក៏បានប្រាប់អំពីប្រវត្តិរបស់កោះនៀកថ្មទៅកាន់ពួកសិស្សទាំងអស់គ្នាថាការដាវនិមងឡៃកោះនៀកថ្មគឺជាទឹកដីរបស់ពួកបិសាច Biskland តែកាលពី10000ឆ្នាំមុនអរិយធម៌ដ៏អស្ចារ្យជាងគេមួយអំនៅលើភពផ្កាយពោស្វាយក៏ត្រូវបានបំផ្លាញចោលទាំងស្រុងហើយក៏បានធ្វើឲ្យប្រាសាទផ្កាយពោស្វាយធ្លាក់ចោលទៅលើកោះនៀកថ្មមួយនោះ ដូនី2បានច្បាប់ឋានលើនាំគ្នាចုံមកធ្វើសង្គ្រាមជាមួយនឹងបកពិសាច Bisclan នៅក្នុងរយៈពេល1000ឆ្នាំម្ដងក្នុងកោមម្នងដើម្បីស្វែងរកប្រាសាទផ្កាយពោស្វាយនោះឯងក៏ប៉ុន្តែទោះបីចំពោះគេខំប្រឹងស្វែងរកប្រាសាទមួយនោះយ៉ាងណាក៏ដោយក៏ពួកគេស្វែងរកវាមិនឃើញនោះឡើយក្រោយពីបាន500ហើយពួកគេក៏បាននាំគ្នាធ្វើដំណើរទៅដល់កោះនៀកថ្មនោះល្មមហើយនៅពេលដែលបាននឹងរឿងនេះភ្លាម ស្នាច់បិសៃប្រជៀវក៏បានបញ្ជាឲ្យកងតោបបិសៃរបស់ខ្លួនចេញទៅស្វែងគំពូគេតែម្ដងរួចកងក៏បានរៀបចំពិធីមួយដើម្បីធ្វើការសៀលទៅលើកោះនៀកថ្មទីមួយផងដែររីឯខាងធានយុណែវិញនាងជាមួយនឹងស្រមៅរបស់នាងក៏បាននាំគ្នាធ្វើពិធីមួយដើម្បីមើលអំពីពេលអនាគតរបស់កោះនៀកថ្មមួយនោះរួចស្រមៅរបស់នាងក៏បានមើលឃើញថានៅក្នុងសង្គ្រាមមួយនេះស្នាច់បិសៃប្រជៀវនឹងអាចយុជ្នះទៅលើបាក់ឋានលើជាមិនខានព្រោះដោយសារតែគាត់មានដំណងវេទមន្តនៅឯងមិនតែប៉ុណ្ណោះ នាងថានឹកមែនមើលឃើញនារីភ្នែកបួនម្នាក់នៅក្នុងពេលអនាគតនោះទៀតផងដែលនារីភ្នែកបួនម្នាក់នោះនាងគឺជាអ្នកការីរបស់ប្រាសាទកាយពោស្វាយនោះឯងហើយនាងក៏ជាមនុស្សម្នាក់ដែលបានឲ្យជក់វេទមន្តមួយដាមនេះមកកាន់ម្ដាយរបស់ធានយុផងដែរព្រោះដោយសារតែម្ដាយរបស់ធានយុក៏គឺជាអ្នកស្រុករបស់ភពកាយពោស្វាយចុងក្រោយគេតាមម្នាក់កូន រុយឈិនយូក៏បាននិយាយអំពីប្រវត្តិរបស់ភពកាយពោស្វាយប្រតិកម្មស្រមោលរបស់នាងថាការដាវដំងងឡាយអរិយធម៌របស់ភពកាយពោស្វាយគឺត្រូវបានបង្កើតឡើងដោយប្រើប្រាស់នូវបច្ចេកវិទ្យាទំនើបបូកផ្សំជាមួយនឹងវិជាសាស្រ្តដែលធ្វើឲ្យពួកគេមានធម៌ពោលខ្លាំងក្លាមហាសាលតែការធ្វើបែបនេះគឺវាប្រឆាំងជាមួយនឹងច្បាប់ប្រវត្តិឋានសូរុយឋានសូក៏បានបំផ្លាញភពកាយពោស្វាយទាំងមូលត្រឹមតែមួយយុបតែប៉ុណ្ណោះ ក៏ប៉ុន្តែម្ដាយរបស់នាងមិនបានស្លាប់នោះទេដោយសារតែម្ដាយរបស់នាងមានការងារជាអ្នកណំសាររបស់ប៉ាឋានលើហើយនិក្រេនោះនាងក្រំតៃចកូនងាតូចមួយតែប៉ុណ្ណោះរួចក្រោយពីត្រូវបានប៉ាឋានលើបណ្ដឹងចាញ់ហើយនោះម្ដាយរបស់នាងក៏បាននាំនាងធ្វើនាំដំណើរមកកានកោះនៀកថ្មមួយនេះដើម្បីស្វែងរកប្រសាផ្កាយពោស្វែងដែលបានធ្លាក់ចុះមកទីនោះឯងហើយមុនពេលដែលម្ដាយរបស់នាងស្លាប់ក៏ក៏បានជួបជាមួយនឹងនារីភ្នែកបួម្នាក់នោះ រួយនារីភ្នៃ4ក៏បានឲ្យជួវត្ថុមុនមីដាមនេះមកកាន់គាត់ទៅដោយជួវត្ថុមុនមីដាមនេះវាក៏ជាវត្ថុបុរាណមួយរបស់ប្រាសាទផ្កាយពោស្វាយផងដែរអញ្ចឹងយើងសាសស្រមៃតើមើលថាក្រំតែជួមួយដាមស្អស់វាមានធម៌ពោខ្លាំងបែបនេះទៅហើយចុះតំរំតែប្រាសាទផ្កាយពោស្វាយនោះទៀតតើវាមានធម៌ពោសាហាវខ្លាំងប៉ុណ្ណាទៅដូចនេះពួកគេទាំងពីរក៏បាននាំគ្នាមើលអំពីពេលអនាគតបន្តទៀតដើម្បីស្វែងរកប្រាសាទផ្កាយពោស្វាយមួយនោះឲ្យបាន ទាំងមកខាងពូសើអណែវិញអ្នកគ្រូក៏បានបែងចែកពួកគេចេញជា4ធីមដើម្បីលេង game មួយគឺឲ្យពួកគេនាំគ្នាធ្វើណំណៅពីទីនេះទៅកាន់ភូមិមួយដែលនៅលើកោះនេះថ្មមួយនោះដោយខ្លួនឯងហើយបើសិនជាធីមមួយណែសម្រាប់បេសាចបានចរាងជាងនោះក៏នឹងឲ្យពិន្ទុហើយនឹងរង្វាន់ចរាងទៅតាមនឹងដែរតែសម្រាប់អាលីនវិញអ្នកគ្រូមិនបានឲ្យគាត់ចូលទៅក្នុងធីមណាមួយនោះឡើយព្រោះដោយសារតែគាត់មានធម៌ពូខ្លាំងជាងគេបងអោះដូចនេះអ្នកគ្រូក៏បានឲ្យគាត់លេង game មួយនេះ solo តែម្ដង តែមុនពេលដែលគាត់ចុះពីលើដ่าហោះមួយនោះសាវឡានក៏បានឲ្យ GPS មួយទៅកានគាត់ផងដែររួចអ្នកគ្រូក៏បានតាមລະគាត់ចុះទៅខាងក្រោមបាត់ទៅបន្តមក Halin ក៏បានប្រាប់ឲ្យ system បង្ហាញ mission ថ្មីដើម្បីឲ្យគាត់ឡើងទៅដល់ level ទី2ដែលអាចឲ្យគាត់ធ្វើការហោះហើបាន ចឹង mission មួយនេះគឺតម្រូវឲ្យគាត់រៀនក្បាច់គុនមួយដែលមានឈ្មោះថាក្បាច់គុនខ្សោអាទីទេបហើយដើម្បីរៀនក្បាច់គុនមួយនេះបានគឺអាលីនត្រូវតែលោតម្លាក់ខ្លួនចុះពីលើកម្ពស់ភ្នំនៅខ្ពស់មួយរួចនៅពេលដែលអាលីនបំរុងនឹងរត់ទៅកាន់ភ្នំមួយនោះទៅឲ្យគាត់ស្រាប់តែស្ដេចបិស័យប្រជិលបានចាប់តាមធ្វើការសៀលទៅលើកោះនៀកថ្មទាំងមូលតែម្ដងហើយក្រោយពីបានធ្វើការសៀលកោះនោះរួច ក៏បានស្រ័យចំទ iel ដាក់មេក្រូតំឡងពួកគេទៀតផងពេលដែលឃើញស្ថានភាពមិនស្រួលបែបនេះអ្នកគ្រូក៏បានខនសែហ្គេមមួយនោះចោលទៅរួចក៏បានសម្ដែងចែននាំពួកគេទាំងអស់គ្នាធ្វើដំណើរទៅកាន់ភូមិមួយដែលនៅទីនោះតែម្ដងចំណែកអាលីនណានាវិញគឺថាគាត់សឹងតែបែកករណាសទៅជាបាត់ទៅហើយលុះទៅពេលដែលស្ដាយបីសាយប្រជៀវបានស្រ័យឆ្អែតហើយក៏ក៏បានប្រើប្រាស់ធម៌មពលរបស់ដំណងវេទមន្តធ្វើការវិប្រហាទៅលើពួកសិស្សទាំងអស់នោះ ព្រមទាំងស្កែនស្វែងរកមើលទីកន្លែងរបស់ប្រាសាទផ្កាយពោស្វាយនោះផងដែរពេលឃើញបែបនេះដេចុអាទីតេក៏បានចូលទៅជួយអាលីនទៅរុយអាលីនក៏បានបើកភ្នែកវិញ្ញាណរបស់គាត់មើលទៅកាន់ស្ដែងបិសាចប្រជិលម្នាក់នោះហើយគាត់ក៏បានឃើញមានមនុស្សកំពុងតែនៅលើកំពូលភ្នំមួយនោះទៀតផងរុយគាត់ក៏បានរសំដែងទៅកាន់ទីនោះទៅចំណែកឯខាងពួកសិស្សឯណោះវិញដោយសារតែតាមពល់របស់ដំងងវេទមົນមួយនោះសាហាវខ្លាំងពេកក៏បានធ្វើឲ្យ shield ការពារបែកខ្ទេចខ្ទីអររលីង ហើយថាននឹងបានធ្វើឲ្យពួកគេធ្លាក់ចុះទៅខាងក្រោមទាំងអស់គ្នាទៀតផងតែអ្នកគ្រូជាងក៏បានប្រើប្រាស់វេទមົນរបស់គាត់ដើម្បីជួយពួកគេរួចក៏បាននាំពួកគេធ្វើដំណើរទៅដល់ភូមិមួយនោះបានដោយសុវត្ថិភាពបន្តមកក៏ក៏បានប្រាប់ឲ្យពួកគេទាំងអស់គ្នាប្រមូលបំណធម៌ពលដែលពួកគេមានទៅប៉ុន្មានដើម្បីមកកោសជៀលមួយនៅទីនោះ រៀបតែបិស័យប្រជៀវអណេះវិញក្រោយពីបានដឹងថាប្រសាពកាយពោស្វាយនៅទីណែហើយនោះក៏ក៏បានបញ្ជាឲកងតោបិស័យរបស់គាត់ទៅប្រមាណចេញទៅសម្រាប់ពូសៅទាំងអស់នោះចោតតែម្ដងហើយនៅពេលដែលបានឃើញពូវាមានគ្នាច្រើនបែបនេះប្រូចិនក៏បានបញ្ជាកំភ្លើងទៅឲ្យគ្រប់គ្នាម្នាក់មួយម្នាក់មួយដើម្បីយកទៅប្រយោជន៍ជាមួយនឹងពូបិស័យទាំងអស់នោះទៅស្របពេលជាមួយគ្នានោះនៅពេលដែលស្រមោលរបស់ធានយូកំពុងតែមើលអំពីពេលអនាគត នេះក៏ marginStart កន្លែងរបស់ប្រសាផ្កាយពោស្វាយមួយនោះតែនាងមិនអាចបើកទ្វាររបស់វាបាននោះទេក៏ប៉ុន្តែនាងបានមើលឃើញកូនសាវហើយនឹងមនុស្សម្នាក់ដែលអាចបើកទ្វារមួយនោះបានចាប់តាំងទៅពីនោះស្ដេចពិសាយប្រជៀវក៏បានមកដល់ឬក៏បានប្រាប់ឲ្យពួកគេប្រកួតកូនសាវមកឲ្យគាត់តែម្ដងកាត់មកខាងអាលីននេះណែវិញនៅពេលដែលពួកពិសាយកំពុងតែប្រយុទ្ធដៃគ្នាឲ្យໄວមកលើគាត់នោះក៏ក៏បានប្រើប្រាស់ skill almighty technique រួយក៏បានធ្វើឲ្យពោបិសាចទាំងអស់នោះខ្លាចមិនហ៊ានចុចទៅប្រយោជន៍ជាមួយនឹងកូននោះទេរួយក៏បានមិនតរណំណារទៅកាមភ្នំមួយដែលក្បួរជើងកែនោះទៀតទៅអូខេនឹងហ្នឹងឯងចឹងស ай រឿងរបស់អាលីននៅក្នុងវគ្គបន្តែមនេះគឺត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្្នឹងហើយ admin សង្ឃឹមថាគេនឹងចេញស៊ីសិនទី2ឆាប់ឆាប់តិចចុចឹងនៅក្នុងវីដេអូក្រោយ admin នឹងស្រ័យរឿងរបស់វ៉ាងលីងវិញម្ដងអរគុណច្រើនសូមប្រំប្រទីនពួរ